អស្ទែកន្លែងល្បែងល្បៃជុំវិញពិភពលោកបំភ្លឺសុតតែពូផ្កាឈូកអបអប Blackpink ចេញប័ណ្ណថ្មីពិតជាធ្វើឲ្យមហាជនអ្នកគ្រប់គ្រងរំភើបរំជើបរំជួលមិនតិចនោះទេព្រោះក្រុមស្ងាត់បាត់មុខចំរៀងជាលក្ខណៈក្រុមជៀងពីឆ្នាំពេលនេះក្រុមចំរៀង NewJeans Blackpink បានប្រឡប់មកអង្រួនវិស័យ K-pop តាមរយៈ album ចំរៀងថ្មីទីតហើយ ជាយ៉ាងណាមិញ Plekping ត្រៀមបញ្ចេញ album ថ្ុំរបស់ខ្លួនដែលមានឈ្មោះថា Bonping នៅខែកញ្ញាឆ្នាំ2022ខាងមុខនេះប៉ុន្តែនៅថ្ងៃទី19ចាកខែសីហាឆ្នាំ2022នេះ Plekping ក៏បានទម្លាក់ចម្រៀងមួយបាត់សិនដែលមានចំណងជើងថា Ping Penom ចាក្នុងនោះវីដេអូចម្រៀងមួយនេះត្រូវបានបញ្ចេញជាផ្លូវការរួចរាល់ទៅហើយនៅលើបណ្ដាញចា YouTube នេះម៉ោង11ព្រឹកថ្ងៃដូនតាលនេះចា៎តែធ្វើឲ្យមហាជនអ្នកគាំទ្រជាច្រើនព្រមធ្វើញាប់ញាប់មិនតិចឡើយព្រោះម្នាក់ម្នាក់ពិតជ្រងចាំវេលានេះជាយូរមកហើយចា៎តាឡៃបើករលែកទិសមើល MV វិញគេឃើញថាផលិតភីងនៅតែរ្សាភាពតេតៀងប្លែកពីគេរបស់ខ្លួនដូនតាលអាចនិយាយបានថាលើកនេះគឺពិតជាពិសេសជាងមុនទៅទៀត ចាំព្រោះ MV មួយនេះត្រូវបានគេដឹងថាចំណាយលុយច្រើនជាងគេចាំមិនធ្លាប់មានពីមុនមកឡើយចេះយ៉ាងណាមិញជាមួយគ្នានេះដែរការត្រឡប់មកវិញលើកនេះរបស់ Blackpink គឺមើលទៅកាន់តែអស្ចារ្យមិនតិចឡើយព្រោះកន្លែងល្បីល្បីនៅប្រទេសជាច្រើនជុំវិញពិភពលោកមានដូចជាឆូអ៊ីហ្វែលពីរាមីតអ៊ីជីបចាប់ប្រុកលីនបឺត ជាដើមចាសសិតតែបានបំភ្លឺពោផ្កាជុកស្អាតចាញ់ចាំងដើម្បីស្វាគមន៍អបអរដល់ការបញ្ចេញចម្រៀងរបស់ពួកគេទីផងចាយ៉ាងណាមិញគេក៏រំភើបទុកដែរថាវីដេអូចម្រៀងមួយនេះក៏នឹងចារញឲ្យ Blackpink បំផាច់កំណត់ត្រាថ្មីថ្មីជាច្រើនក៏ដូចជាកាន់តែធ្វើឲ្យក្រុមមួយនេះមានអតិពលនៅលើឆាកអន្តរជាតិដូចគ្នា ចាសប្រិយមិត្តដែលស្ដាប់ជាទីគោរពនិងជាទីមេត្រីចាសសម្រាប់អត្ថបទព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្្នឹងជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា